អរបាទចឹងបាទខ្ញុំចែកស្កលមិនឲ្យគេនេះមិនឲ្យខ្ញុំប៉ះគ្នាគោបងអំឡាញអើយបងអំឡាញមនុស្សទាត់អីផងបាក់បាទចង់មកព្រោះបានមានកំពុងអត់ទេបងមិនចូលមកស្គាល់5 seconds to the enemy reaches the battle អរេបងអរេ Hiya Rooming មនុស្សអត់ការទេបងសងអើយបង Rooming អត់ការទេបងអំឡាញចូល Rooming ស្បៃបងអំឡាញចូល Strong presence of the team ជាជាសំខាន់កំបោទៅជាបងអំឡាញចូលជាបងបាឡាន់យូអកូនចាំដល់តាមពីពីណាក៏ដល់តាមដល់បងចាំមែនបងចង់បានឆាឡិនអឺទៀតអត់បងចាំខ្ញុំដាក់ឲ្យចានច្រើនម៉ាត់ចង់បានអូយតែពីពីនិយាយទៅការដៃស្ទ្រីមការសាផតស្ទ្រីមើយើងដាក់ឡាយស្ទ្រីមរបស់ស្ទ្រីមើនេះមួយមួយគឺគាត់ត្រូវការឆាឡិនត្រូវការឆាឡិនជាចាំបាច់ដោយសារ Facebook គឺអត់មានបានរកចំណូលបានមួយរៀលទេ Facebook ខ្លួនឯង Facebook អត់បើកអាអាស្អីអាមូរីថៃអាមូរីថៃអឺ ad break មូរីថៃនៅក្នុងស្រុកខ្មែរអញ្ចឹងយើងអត់មានបានចំណូលពី Facebook ទេតែមួយរៀលបាទបាទអញ្ចឹងការឆាឡិនរបស់ខ្លួនយើងគឺជាការសាផតទៅកាន់មកគ្រប់តែម្ដងបាទអូខេចាក់ឡាយទេបងអាម្លាញ់ចរោណានិយាយចាំទីទៅអត់ទាន់អីបងម្លាញ់ចរោណាបាទបាទហឹមបងវាយមួយហេ I sense the soul of its previous form ខ្ញុំមិនដឹងថាមួយមួយទាំងនេះទៅទីដល់គេនេះចូលចាំងលើពីគុណភាពតើមានអីចាំងលើពីគុណភាពតើគុណលាក់ប្រូក្រុមដៃគេទៅចាំមួយទៅគេនេះបើចាំគុណភាពតើមានអីមិនដឹងមានគេនេះណាបងស៊ូស៊ូបងប្រូគេនេះ let's go ហ្នឹងគេណាប្រូគេមកស្មានត្រីទៅបាយយូរមកប្រូគេមក low bro enemy I do not get to try let's go for hello chat ញ៉ាក់ប្រូញ៉ាក់ប្រៅប្រូចអូខេមានបញ្ហាពូជិះហ្គេមណែបងហេប៊ីពូអាចចោលបានហើយជឿជឿអាចចោលអាចចោល hello happy ពូ happy no រីខ្លួនបានបញ្ហាដូចគេពូជុកចៃអូខេបងអាចទៅបានរបាយ4ទៀតសួយមែនបើខឹងមែនទេបើបាទពូអត់ទាន់បានមកបងញ៉ាំខឹងខឹងហើយដល់ឆេវខឹងហើយដល់ឆេវពូរបាយ4អត់បានមកខឹងហើយដល់ឆេវពូ let's go record ទៀតរីខតទៀតហើយមកនេះគេនឹងតាមប្រូអូខេនៅយើងចាំតែនេះតើបានក៏វាជាបញ្ហាសាប់ឯ5ណាបងអំឡាញទោះខ្ញុំលេងឆ្លងគេខ្ញុំសាប់ play សិនខ្ញុំសាប់ play បានសិនរបស់វាមើល live មើល live បានស្មើផលគ្នាទៅធ្វើបើវាយខ្លួនឯងមួយ invade គេមួយល្អមនុស្សបានបងបានហ្គេមនិយាយទៅតាំងពី birth TV ខ្ញុំទៅ invade គេហ្មង birth TV គឺខ្ញុំចូល invade គេយកមកបងអត់ទុកគេបងប្រុសដោយសារតែខាងគេគ្រូសុនចាំង color ចឹងអីគ្រូសុនខាងគេចាំង color ដោយសារ birth TV ខ្ញុំ live focus យកអាសត្វទុយទុយអាគិនគៀនរបស់អំឡាញច្រូនអញ្ចឹងយកបានទៅ invade ទៅអីចឹងណាបងអំឡាញច្រូនអូខេបងមើលចំណោមគឺបញ្ហាតែ play បងតែ play បងអំឡាញច្រូនជួយចៃដល់បងនេះអង្គរស្តាពីអីពីអង្គរស្តារបស់ខ្ញុំចាំមែនទេបានបង if enemy or team បងជេបង10ដុល្លារបាទបាទចុំពេកចឹងវាខ្ញុំ recall I call លឹងយើងធ្វើអស់វិធីបាទបាទប៉ុន្តែបើយើងឆាតជេគេគឺដល់តែគេជេយើង 100% ហ្មងបាទបាទបើយើងឆាតជេគេបាទប៉ុន្តែដល់ពេលធ្វើអញ្ចឹងវាអត់ស៊ីមេត្រីទេយើងធ្វើអញ្ចឹងវាអត់កាត់ធ្វើអញ្ចឹងវាស្រួលពេកវា easy ពេកដល់ច្រឡំហ្នឹងមិនឯងមកម្លាយច្រូនដល់ពេលធ្វើអញ្ចឹង easy ច្រឡំពេកបាទបាទអញ្ចឹងមានតែយើង recall ហើយឥឡូវអរិយបាទខ្ញុំជាខ្លួនឯងចាំមើលសិនបាទយើងអូខេអីគេវេរេគ្នាស្អីអត់យកតែស្គីមួយឆាក់ដល់ស្គីវូដល់ផុនប្រៅគឺមិនហាងប្រុសវិញគេបានបងឡាញនឹងបាយគេមួយសិនអូខេបងសម្រាប់ជម្រុញមួយសិនបងប្រុសវិញគេ Hello bro ទៅទីដល់ស៊ីចាំស្គីវូដល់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 ញ៉ាក់ clear ដល់មួយសិនបងដល់មួយគេផ្នែកលើស្គីវូអូខេគឺបញ្ហាមកឆាក់មកទៀតអីខ្ញុំក្រុមឆាក់គូលើស្គីវូញ៉ាក់គូវិញក៏វិបុកឆាក់ឲ្យបងជួយញ៉ាក់គេគូតែគេគូលើស្គីវូអូនៗគេមកឆាក់បោរយដាក់ចោលបាត់ឆាក់បោចោលមានមកឆាក់បោទៀតអើយបងឡាញ់ហ៎ចេះតែមានមកបងអើច្រឡំសែប្លេនេះគ្មានថ្ងៃយកបានទេបងម្លាញ់អើយបងមកជាតិនេះបងម្លាញ់ច្រឡំសែប្លេនិយាយតែមនុស្សមិនធ្វើអត់បានទេគ្នាមកធ្វើអត់បានទេបងម្លាញ់15K អស់ខ្ញុំដល់ណាហេរើមិនធ្វើចាំមិនកើតយកប្លូប៊ឺរបស់លីងទៅបងគេជេរហើយអូមែនតាអូណែយកមកយកប៊ឺរលីងមកចាំកាទីពូនេះយកបងម្លាញ់ទីពូណាលីងបាយវាស្មាសូនលីងប៉ះណាខ្ញុំយកប៊ឺរបស់លីងឲ្យខ្ទេចទៅបងគេប៉ះណាបងម្លាញ់ដើម្បីឲ្យជេរឲ្យមានយកប៊ឺរបស់លីងណាដាក់មកធ្វើមក
អាយ៉ាបងឡាញ់យេធ្វើបើធ្វើបើធ្វើបើបងប្រុសនេះធ្វើបើធ្វើបើធ្វើយើងធ្វើទីយកបើបលីងមិនដល់កុំខលអរគុណអបសាជួយបងណាបើពីពីគ្មានអរគុណអបសាបងគុណច្នៅទេបងឆាតកាក់អលមួយទៅចាំមើល reaction របស់ការរៀបរបស់យើងដល់ពេលអញ្ចឹងវាពេលអញ្ចឹងដល់តបានដល់គេជេរដល់យើងដល់តែគេជេរដល់យើងតែដល់ពេលអញ្ចឹងវាអត់វាអត់សុបាយអានឹងវាមានហៅថា challenge ដល់យើងអានេះវាស្រួលពេកដល់បើស្រួលពេកអញ្ចឹងខ្ញុំចង់ធ្វើ challengeបងអ្វីដែលពិបាកតែយើងនិយាយទៅគឺពិបាកយកមកបាទពិបាកយកតែម្ដងបាទចាំមើលខ្ញុំធ្វើជាស្ដាយបាទខ្ញុំធ្វើជាស្ដាយចាំមើលនេះយកបើបលីងមើលមែនអត់បានមេពូលេសកូពូលេសកូពូលេសកូគេមានអនឡាញដល់វាយដល់វាយគេមើលមកប្រុសគេនិយាយថាវាដល់គេពូលេសកូលោកមានឈីឆាយឆាយប៉ាប្រុសគេមើលញ៉ាំអីផ្សេងទៅតែមកបោះឈីឆាយឆាយឆាយគេនិយាយពីពូបាយបើពូបាទបាទអើយបងអនឡាញខឹងមែនពូអាសោប៉ំប៉ំប៉ំវាមានអាសមុលហាយយ៉ាវុសាប្រភេទឈីឆ្កឹះតកូនេះផ្សេងទៀតណាខឹងមែនបាទខាងក្រៅឆេប៊ូខាងក្រៅឆេបងមកជួយខាងក្រៅឆេប៊ូលេសកូអូខេបងមកមួយទៅណាចូលឡើងទៅធីមនេះសិនមកដល់យើងគេនេះមកពេលអាយធីមយកជាមួយនេះ Sky Pizer ហើយដល់យើងគេនេះ Sky Pizer មួយដើម្បីវាកាន់តែកាចដល់បងគេផ្នែកលេសកូមកប្រៅបងមកដល់យើងជីវិតដល់ណាដល់យើងមិនអាចជីវិតរបស់ខ្ញុំ The demon within hunter ឆេប៊ូអឺបាទមានហ្នឹងវាយមកដល់យើងខ្ញុំចាំយូរដល់គេនេះលេសកូយ៉ាងណាវាចង់ចូលហើយអីយ៉ាមកស្មាញ់យ៉ាជីវិតស្មាសូនណាណាប៊ី One day I will be back គេមកគេខ្ញុំមកនេះ But not today ខ្ញុំយើងគេនេះ Let's go boo មកទៅមកទៅមកចូលមកប្រាធ្វើបញ្ហារឿងគេពូជាមួយ game នេះណា Let's go boo ជាមួយ game នេះឥឡូវបងខាងគេទៅអឺអានឆាក់អានចាប់ចាប់ណាចាប់ចាប់គាត់គ្រប់កដុំឆែបអើយមានក្បាច់ animate ទៅខ្លះអញ្ចឹងទៀតចាប់សពគ្រប់ពូ Victory 1ដុល្លារអូខេអូខេបាទសុំមីឡាយចាំណូធ្វើការយកបានបាទអូខេចុះមកឥឡូវចាំតិចអើអើឲ្យគេជេ13លុយបងមនុស្សប៉ុន្តែសំខាន់ចេះយើងឲ្យគេជេមែនប៉ុន្តែយើងកុំឆាតជេគេយើងធ្វើវិធីសាស្ត្រអ្វីដែលដើម្បីឲ្យគេជេអញ្ចឹងណាអរគុណប៉ុន្តែអរគុណចាំទេ10សេនជុំនោះដែរបងប្អូនចាំចុំបងនោះយកមើលបានទេគោលយកបងយកបងស្គបូឡូគេនេះប៉ុណ្ណាគេមើលឈីញ៉ាយអីបងមកយកមើលបានទៀតពូអូខេបងមកយកដូនអរគុណ25សេនជុំនោះពីសូវៀតអរគុណ25សេនប៉ុន្តែបងប្អូនចាំដែរបងមួយថ្នាក់អរយយើងលេតគេមកអស់បងប្អូនយកណាចុំបងមកយកកបងមួយទៅណាមួយទៅណាបងជួយលេងហ្គេមដែរបើអាចទៅញ៉ាំចាពូដូចចាប់ដល់មួយទៀតពូឆ្លាប់ប្រាំទៅបើលើមកជួយឆ្នាំផងបងជួយហ្គេមនេះបងណាបើសិនមិនវិញខ្ញុំចាត់ការតែម្ដងឈប់ লাই ទៅបងងួយដេកណាហីបងមិនធ្វើបានណែបងបាយកាក្រាមួយអឺកាក្រាអីនោះចូលមកណាថាសងសឹកមួយអត់បានសងសឹកម្ដងហើយបបោមមកចាំអីរឹងពីនេះបបោមមកស្នែងបបោមមកស្នែងដៃគូដេកកោចូលគូបបោមមកខាងបើសិនជាកាក្រាមកយើងធ្វើការចាត់ការសេរីកាក្រាដោយខ្សែសំខាន់របស់យើងណាប្រដៅបាទចាំកាលទីពូគេមកស្មានដូចគេសោដល់ដូចគេដល់ទីនេះណាគេមិនធ្វើមកជួយយើងចូលយឡូណែណែណែគូបាញ់ខោទី3ទៅវាញ់មករកយើងអត់តបបងដាក់មួយប្រាវបានទៅនឹងរត់ទៀតមកប្រុសចុះជ័យដល់ពីនឹងខ្លួនឯងសំខាន់មិនបើអត់មានបញ្ហាដូចគេ Let's go ចូលដល់មួយតាមមកបងនិយាយទៅបបមកខាងដៃទី5អូខេបងផងបញ្ហាពូតោះទៅចាំង color 2ទៅអញ្ចឹងរួចដំណងចាំង color 2ផងដែរបងមិនដឹងរួចដំណងចាំង color 2រួចដំណងអរគុណដល់ស្តាជួយនឹងដែរពី Happy Queen អរគុណដល់ស្តាបានដែរសាវិតដល់ណាបងបានខ្ញុំនឹងជាមិនដែរអឺចាំយករបៀបអស់ពីសមត្ថភាពរបស់ធ្វើឲ្យចេញដែរយើងនេះ Let's go ពូ Hello ញ៉ាក់ប្រុសម៉ែជួយគេបានដែរ Let's go ពូជួយចុចឆាច់ញ៉ាក់កុំបាច់ត្រូវដល់ប្រេះពីបញ្ហាដៃវាយមកបងសម្លាញ់រត់បានទៅវាយរត់បានធ្វើស៊ីរត់គេនេះផងដែរប្រុសមួយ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 ញ៉ាំបាយមួយមួយញ៉ាំបាយយកបងមិនសិនបងកុំហៅចាន់ពូចាំលីងបានគេលីងប្រាំងគេដែរលីងហ្នឹងណាលីងប្រាំងមិនអាចប្រាំងលីងរត់ទៅគេនេះអត់យកលីងពូឬក៏គេមិនដឹងទេគេក៏ដល់ណាម៉ែម៉ែប្រត់ទៅពូមួយសិនបងគេថាខ្លាំងខ្លាំងអូខេមកឆ្ងាយរត់វាគេថាអូខេបងសម្លាញ់ចូល shutdown នេះគេយកមកប្រាប់យើងជួយហ្គេមនេះអូខេបងសម្លាញ់ drone យកតើបើហាន់ហើយប្រាប់មកធ្វើអីទេបងជួយហ្គេមណាគេតើបើគេទៅបើបានហើយប្រាប់យើងកុំខ្វល់វាចាន់ពូជួយហ្គេមនេះយើងអត់ខ្វល់ខ្វាយតែម្ដងមកប្រុសយកបើខ្ទេច
គេបើតិចស្អីបើមួយក៏ຕົកដល់យើងមួយក៏ຕົកឲ្យយើងតិចដល់យើងគឺខែខ្លាក់ប៉ាំងតាមទៅដល់3 2 1 0បាទឆ្លាប់នៅគឺអូខេបោះសម្លាញ់ដាក់អស់មកបាទយើងຕົកຕົកទៅបែបមួយហ៎ជិះមកតាមទៅជាងណាបងគឺនិយាយបែបនេះព្រះទុកមួយបាទ Let's go boo មួយមួយទៅមកយកទៅយកទីអស់ហើយក៏គេមិនដែរចុះ review ទុកទីឯណាក្រោមឯក្រោមបោះមែននៅក្រោមបងបាយខ្ញុំមកបោះនៅក្រោមបងទីគេនេះអូខេខ្ញុំអូឡែនមួយខ្ញុំមកមកបោះទៅនេះទៅណាចូលបងចង់បបមែនទេអត់និយាយស្រួលទេបងចង់បបមិនយល់ទេអរគុណដល់តាជុំលោកដែរពីហើយពីគ្មានអរគុណតាមដល់តាមរបស់គាត់តាអាចលិនឲ្យគេជេរហ្នឹងតាំងពីថ្ងៃមុនធ្វើមិនទាន់បានទៀតបើដឹងអញ្ចឹងបានថាហ្នឹងវាអាចលិនហ្នឹងកាប់ពត់ស្រួលទេបើបើសិនមនុស្សមិនឆាតជេរគេប៉ុន្តែអត់ទេធ្វើអញ្ចឹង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 វាមិនមែនហាចលិនទេធ្វើអញ្ចឹងដូចស្រួលពេកណាអញ្ចឹងយើងត្រូវញោះគេអានេះគេថាយើងត្រូវញោះឲ្យគេខឹងឲ្យគេខឹងកណ្ដាគេខឹងគេជេរហើយអញ្ចឹងហើយយើងយល់ហាក់ញោះញោះគេទេបងអូខេបងមួយទៅមកអាយ៉ាក្រុមឆែពូលទៅឡូឆែញាច់ប្រែមិនមែនរាមគេឆាតញាច់ពូម៉ាំងអាយ៉ានេះជួយគាត់តាមយល់ពីបញ្ហាពីគេមិនបងអូខេបងបាញ់ពីបញ្ហាឬគេពូអូខេបងមើលមកប្រុសជួយញ៉ែបណាបើថាគេបាញ់ចាត់ការយល់តែម្ដងបើយើងនិយាយខាងគេ In the darkness ចាំចាំកាយកាយយូរនេះនេះចាំយូរហើយកាយកណាចាំយូរហើយពូចាំយូរហើយពូទៅពូឡូអានេះឆាច់ញ៉ាក់ពូពូតាមមកគេញ៉ាំពូសរសេរដែរតែស្គើបងសម្លាញ់ចំណុចគឺបញ្ហារឿងគេពូជុំនឹងគេបណាអូខេ Let's go បងជួយមើលសិនមកជួយគេតើមើលបងគេហើយទៅបាទជួយគេចុះទៅមកបានអំពីបានពីរឿងគេបានលឿនទៅធ្វើមកបានអំពីពូមកអូខេបងណៃប្រេប្រេទៅមកបានអំពីមកដើម្បីជោគជ័យដល់បងជុំនឹងគេនេះលឿនលឿនមកប្រុសខ្ញុំប្រេប្រេយកមើលបងគេរៀបចាញ់លោកចាក់មួយអាដាមេចកបាញ់ៗប្រេប្រេពូចង់តែដាក់កកបាត់ហើយមិនពូនេះខ្ញុំណាមប្រុសលឿនលឿនបងយកបានអំពីបានយកអំពីបានគេស្នៃគឺជួយសម្លាញ់ទៅទៅកាអំពីរឿងគេទៅយកថាពីស្អាវអត់ជោគជ័យទេ girl គប់ចង់តែអត់ចូលវាយដល់ខ្ញុំ Let's go ពូជុំនឹងគេនេះលោកណាពូអើយបងសម្លាញ់ច្រូននេះបងប្រុសកាក្រានទៅក្រោយបាត់ហើយកាក្រានទៅក្រោយបាត់អើយបងសម្លាញ់ច្រូនខ្ញុំមិញនឹងចង់ចាំកាក្រានហ្នឹងមានអីអរគុណប្រូឈុនចំណាន50សេនជុំនឹងណាបងគប់ចាំទេ2600ហោ2600ជុំណាស់200ចំណាន200នេះបងគប់ចាំពូបងសម្លាញ់ទៅគេណាបងគេនោះខែបាយបងពូបូចប្រាំតាជាពីជោគជ័យត្រឹមចប់ចូលពូប្រយដល់ថយមួយម៉ឺនសិនមកប្រូគេនេះមិនដែរមកប្រូអូខេយកជួយនេះប្រូទៀតបងប្រូកុំខ្វល់ហើយចាំពូជួយនឹងហ្គេមនេះអូខេបងសម្លាញ់ចូលហ៎តាបងចូលគេបងចៃមកស្គើពូមួយក្លឹបអាយណានេះចេះបងប្រូជួយនឹងហ្គេមនេះខ្ញុំប្រេសលើមិនមកអាពេលហ្គេមយើងលេងល្អចឹងគេងាយបាទគេងាយចេះអរយើងហ្គេមដល់ពេលយើងលេងល្អបាទយើងគេងាយចេះញ៉ាយប្រែអូគេដាក់ឆាតមកបងប្រូគុណភាពដែរមកសម្លាញ់ចូលបងតើយើងលេងអត់ល្អបាទលឿងលេងហ្វិតបាទគេចេះបាទបងយើងអរគុណចាស់ដល់ស្ដាជំនួយបាទបងគុណដល់ស្ដាបាទបងគុណចាស់ដែលជួយខ្ញុំអរគុណតាមដែរលីងអត់ចេះចេះសោះអញ្ចឹងបានថានៅដល់យើងហ្នឹងទៅប៉ះនេះល្អវាល្អចូលដល់យើងហ្នឹងចូលនេះលោអាចដល់ពីបួតកាប់ដាក់អស់ដល់យើងស្នៃធ្វើបងធ្វើមកឆាច់ញាច់ក្រោយប្រែមអូខេបងមិនចូលដាច់គេពូបើជាបំពំសោះដាច់គេបងសម្លាញ់ចូលសោះជាបំពំសោះពូខឹងអស់ដល់យើងហ្នឹងខឹងតែដំណើរឆេពូលេសកូលោនេះតែមានកត្តាណាបងប្រុសចាំមើលជាស្ដែងបើដល់បើជុំដែរបើស្អីយើងអាចទៅកាន់ឆាប់អីគេបានខ្ញុំវាយយកតំណងតែបើយើងវាយមិនបានដកខោទៅដល់បើជុំយើងកុំខកអាចារ្យទូ Let's go អូខេតើបងមកសិនមកបងមកសិនមកបងគេនេះអូខេបងសម្រាប់ជុំ Let's go ពូចាំលេងមកលេងលេងមកណាលេងអត់យកមើលលេងមកណាមកណាលេងយកមើលមកដល់លេងចាំយកចាំយកខាងនេះបើដល់លេងទីជីមកណាលេងនេះគាត់ចាំយកមើលហ្មងលេងគាត់យកមើលហ្មងលេងមកណាអឺមកខាងក្រុមឆែបងមកជួយមកឆាតអស់ជាមួយក្រៅមិនទៅតាមវិញចាក់មួយខ្លួនបូនទេតែជីទីទៅចូលក្រុមឆែពូឬស្គាល់ដល់ពីពូហៅឡូអានមីបបបាយពូញ៉ៃក្រុមគេនេះប្រែមកដល់ដល់ពីអស់លីសាចែពូអស់ឲ្យ5នាក់តិចតែយ៉ាងបងយើងនិយាយពូអូខេបងម៉ែចាំមកចាប់ទៅដល់គេផ្នែកអូ
ដល់កឲ្យបណ្ដាយើងគេនេះងំឲ្យគេ render បានគេ render បានពូស្អីគេបងមិញណែគេមកពេលបាក់គ្នាល្អលីងលែងយកបើសនេះលីងនេះខ្ញុំឈាមធ្វើមិនខ្ញុំយកបើសរបស់លីងដើម្បីឲ្យលីងអត់បើសដល់ពេលលីងឈើយកបើសហ្មងចំចាក់លបល់ទៅអញ្ចឹងវាមិនដឹងត្រូវនិយាយមិនដែរបងដល់ពេលបាក់គ្នាល្អពេកពូខំកោបើសលីងកុំឲ្យលីងអត់បើសឲ្យលីងចេះដល់លីងមិនខ្ចីយកបើសអត់យកបើសធ្វើតែតែមិនយកបើសដល់កបណ្ដាបាទដល់កដល់ពេលអញ្ចឹងខ្ញុំវាអត់ដឹងថាត្រូវនិយាយថាម៉េចបណ្ដាបើយើងពេលអញ្ចឹងអូខេបងអត់ចូលស្អីគេនេះកាអលអត់ខំលេងទេនិយាយច្រើន JMR ហើយ J គេ J Hyper គេអេគេ J អាណែបបឡាយអឺនេះ J គេ J Hyper គេអា10ដុល្លារ10ដុល្លារLen M7 តែម្ដងបងស្វាយចូលបងមានអាក្បាច់ចុងក្រោយទៀតពូ10ដុល្លារអូយនេះវាយអូកាក់មកទេគ្នាខ្ញុំគ្មានមកជួយទេខ្ញុំវាយអូកាក់ខាងពេលអូកាក់ខឹងក្នុងហ្គេមជេចេញក្រាស់ជេយោមកអូកាក់10ដុល្លារបងស្វាយទៅវាយអូកាក់ច្រើនពេកបងវាយអូកាក់ខាងពេកអូប្រុសណាអូកាក់ណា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 ណ